មែនហើយម៉ាក់តូចទើបជាម៉ាក់បង្កើតឯងហេតុអីឯងដឹងហើយថាលោកតាឯងមានគំនិតចាស់កំរិលលើកប្រុសទម្លាក់ស្រីធ្វើត្បិតអ៊ំឯងជាកូនប្រុសច្បងតែគាត់មានកូនស្រីតែហៅម្នាក់គត់ដូច្នេះហើយបើប៉ាអាចកើតកូនប្រុសម្នាក់ឲ្យគ្រួសារឈៀវបាននឹងមានសង្ឃឹមបន្តមុខរបររបស់គ្រួសារឈៀវតែគួរស្ដាយណាស់ពេលនោះឈិញធីងបែរជាពពោះកូនស្រីទៅវិញសំណាងទេវតាមានភ្នែកពេលនោះជាពីរចៃដនក៏មានកូនដែរម្យ៉ាងនៅពពោះកូនភ្លោះទៀតប៉ុន្តែពេលនោះដោយសារតែគេជាស្រីក្រៅរបស់ប៉ាសមាជិកគេនៅពេលនោះដូចជាយ៉ាប់យ៉ឺនតិចហើយដូច្នេះហើយប៉ាក៏យកឯបដូរនឹងជឺឡាងឲ្យប្រែជាឈិញធីងកើតទៅដូច្នេះពួកកូនពួកយើងនឹងអាចដណ្ដើមសមិទ្ធផលបន្តវេនដោយបើកចំហបានហើយបើប៉ាធ្វើអញ្ចឹងធ្លាប់គិតពីអារម្មណ៍ខ្ញុំនឹងណាទេបើសិនជាមិនធ្វើអញ្ចឹងទេពេលនេះឯងត្រឹមតែជាកូនយើងនិងស្រីក្រៅតែប៉ុណ្ណោះគ្មានកិត្តិយសអញ្ចឹងគិតថាឯងនឹងធ្វើ CEO បានដែរមែនទេថាមិនត្រូវតំណែងនេះនឹងត្រូវហៅដណ្ដើមយកទៅយូរណាស់បាត់ទៅហើយ Brian ឈប់រឹងទៅទៅមិនថាឯងកើតពីឈិញធីងឬកើតពីជាពីងទេឯងនៅតែជាកូនប្រុសឈៀវសើអ៊ីយើងក៏នៅតែជាចៅប្រុសតែម្នាក់គត់របស់តកូឈៀវដែរសំខាន់តាឯងទុកឯងជាអ្នកស្នងតកូលគ្រួសារឈៀវមករហូតបើសិនជាឲ្យគាត់ដឹងរឿងនេះវាមិនមែនជារឿងល្អនោះទេណាកុំភ្លេចឲ្យសោះហៅជាគូប្រជែងមករហូតមកពេលនេះគេអង្គុយត្រឹមតែជាប្រធានស្ដីទីគេទើបភ្នែកនឹងឯងទៅហើយបើសិនជាឲ្យគេដឹងអាត់ក្បាំងនេះទៀតប្រកាសជាចំណុចផ្ដាច់ជីវិតឯងហើយដូច្នេះរឿងនេះដឹងខ្លួនឯងទៅបានហើយកុំប្រាប់អ្នកណាឲ្យសោះគិតប្រយោជន៍រួមជាធំណាស់កុំគិតច្រើនអីឯងកុំភ្លេចឲ្យសោះនៅពេលនេះសត្រូវធំរបស់ឯងគឺហៅឯងត្រូវខិតខំធ្វើឲ្យបានផលល្អឲ្យតាឯងបានមើលឃើញឯងគឺជាក្តីសង្ឃឹមដ៏ធំរបស់ប៉ាណាដឹងហើយប៉ា Brian ទុំនេះអាសាទៅមើលតាឯងផងទៅចាំទុកឯងជាអ្នកស្នងតកូលតែម្នាក់គត់របស់គ្រួសារឈៀវលោកតាខ្ញុំឃើញតាដេកលើគ្រែអញ្ចឹងមិនទម្លាប់ទេក្នុងចិត្តខ្ញុំលោកតាជាសសរគ្រួសារចាំថាខ្ញុំនៅតូចតាមករឿងខ្ញុំសរសេរអក្សរលេងអុកតាធ្លាប់ប្រាប់ខ្ញុំថាពេលធំឡើងធ្វើជាអ្នកស្នងរបស់តាខ្ញុំស្ដាប់តាមបង្គាប់នឹងខំប្រឹងខ្ញុំចង់ធ្វើតាមលោកតាហេតុអីលោកតាបានឲ្យឆាលិតធ្វើជាប្រធានស្ដីទីខ្ញុំមិនដែលគិតថាខ្លួនឯងបាត់បង់សមាជិកភាពជាអ្នកស្នងឡើយលោកតាឆាប់ដឹងខ្លួនឡើងបានទេខ្ញុំចង់ឲ្យលោកតាប្រាប់ខ្ញុំដល់ផ្ទាល់មាត់ថាអ្នកណាដែលលោកតាស្រឡាញ់ជាងគេខ្ញុំនៅតែជាអ្នកស្នងម្នាក់គត់នៅក្នុងចិត្តតា
លោកតាលើកខ្ញុំនិយាយទីលោកតាខ្ញុំយល់ហើយលោកតាចង់ប្រាស្រ័យឆាលិតមកជាមួយខ្ញុំទុកចិត្តខ្ញុំមិនអាចតាខកចិត្តទេខ្ញុំមិនអាចឲ្យឆាលិតមកដណ្ដើមគុតឆាំងរបស់ខ្ញុំឡើយអ្នកនាងទី3ភ្លក់នំប៉ាឡានេះទៅថាចូលចិត្តអត់ អរគុណពូឆាំង ប៉ាលំអៀងម្លេះចុកខ្ញុំគ្មានទេហ៎ នំឆ្ងាញ់ឲ្យស្រីស្អាតហូបឯងសម្រក់ទម្ងន់ទៅ ពិបាកណាស់ទើបអាចដោះស្រាយរឿងម៉ាក់ធំបាននំនេះកុំដណ្ដើមនឹងខ្ញុំអី និយាយដល់រឿងក្តីម៉ាក់ធំនាងខ្ញុំគ្មានគុណសម្បត្តិក៏ហត់នឿយដែរ មេធាវីកាយដឹងថាលោកឆ្លាតថតឃ្លីបទុកជាការសុំទោសដោយផ្ទាល់ក៏លោកនឹកឃើញតែតាមពិតបើមិនមែននិយាយទេក៏មិនធ្ងន់ធ្ងរម្លឹងដែរ ហើយមើលទៅម៉ាក់ធំនិងអ៊ំថ្លៃនាងនៅតែបន្តប្រឆាំងគ្នា តាមខ្ញុំថាអ្នកដែលវេទនាជាងគេគឺម៉ាក់ឯងគៀបចំកណ្ដាលម៉ាក់ធំនិងអ៊ំថ្លៃឯង រឿងអញ្ចឹងចង់កិច្ចក៏កិច្ចមិនផុនអាឡូបងភីងមានរឿងអីហ៎កុំបារម្ភអីចាំខ្ញុំទៅជួយនិយាយហាងឡុងឈិននៅសិនស៊ុយពូហ៎ចាំខ្ញុំទៅកុំគួរសមអីបាយបាយ មានរឿងអីហ៎ ប្តីខ្ញុំត្រូវប្តីវាយខ្ញុំជួយស្នើសុំលែងលះឲ្យគេខាងសង្គមរៀបចំឲ្យគាត់និងកូនប្រុសរើចេញក្រៅតែមិញគាត់ថាប្តីគាត់ទៅនិយាយគ្នា មើលចុះឯជាមេធាវីក៏ជាមេធាវីមានគុណធម៌ដែរជួយដល់អ្នកទុនខ្សោយ ខ្ញុំឯកភាពបើខ្វះអ្នកតូចទៀតដូចខ្ញុំមិននឹងអាចឃើញណូអែលខ្ពង់ខ្ពស់បានទៅត្រូវអត់ បានហើយពូឆាំងនំលើក្រៅចាំហោម ពេលនេះនាងទៅហាងឡុងឈឹងស្អីនោះមែនទេ អ្នកនាងទី3ហាងឡុងឈឹងស្អីនោះខ្ញុំបានឮមកថាមានអ្នកប្រេះផ្ដាស់ចេញចូលច្រើនខ្លាំងណាស់ណែឲ្យអាជីនកំដរនឹងទៅដើម្បីសុវត្ថិភាពល្អជាងណា កុំអីពូឆាំងខ្ញុំមិនមែនកូនក្មេងទេហុងកុងជាកន្លែងមានច្បាប់តែសិនហើយបាយបាយ ប្រយ័ត្នប្រយែងផង សួស្តីម្នាក់ណាគឺបងតាវ៉ៃលោកគឺបងតាវ៉ៃហ៎ នាងគឺមេធាវីឈៀវ ខ្ញុំអាចអង្គុយបានទេ គាត់ជាបងធំខ្ញុំតាគឺហុង តាគឺហុង នាងមករៀនឯប្រពន្ធតាវៃលេងលះគេអញ្ចឹងហ៎ បងហុងយល់ច្រឡំហើយខ្ញុំមិនបានបង្រៀនឲ្យនរណាលេងលះទេខ្ញុំគ្រាន់តែតំណាងឲ្យបងភីងទៀមទីប្រយោជន៍ដែលគាត់គួរតែបានលើផ្លូវច្បាប់ កុំនិយាយផ្លូវច្បាប់នឹងខ្ញុំអីពេលខ្ញុំចេញធ្វើការនាងនៅសាលាមត្តេយនៅឡើយទីណាអូនស្រីហើយគេចែកផ្លូវគ្នាគឺមានកម្មធ្លាប់ឮដែរទេគ្មានការអប់រំធ្វើមេធាវីស្អីដើម្បីលុយក៏បំផ្លាញគ្រួសាររបស់គេខ្ញុំទើបភ្នែកនឹងមនុស្សប្រភេទនេះខ្លាំងណាស់ពិតមែនណា ប្រាប់មកលាក់ប្រពន្ធនឹងកូនយើងនៅកន្លែងណាប្រាប់មក បងតាវ៉ៃរឿងប្តីប្រពន្ធចែកផ្លូវគ្នាតាមស្រួលល្អ តាមសម្រួលខ្លាចតែនាងដើរចូលមកហើយត្រូវគេលើកចេញទៅវិញនោះទេ អូមេធាវីឈៀវចៃដន្យម្លេះនាងក៏មកញ៉ាំអីដែរ អ
អូស្គាល់តំណែងមែនតែទៅដល់កូននៅទីនេះឆ្ងាញ់ណាស់ថ្ងៃនេះខ្ញុំក៏ណាត់មិត្តភក្តិមកដែរយ៉ាងម៉េចដែរបងប្រុសទាំងពីរ យ៉ាលោកលាវចៃដនមែន អូហៅបងប្អូនមកបំភ័យស្រីស្អាតឯងចាំខ្ញុំមកបើកកម្មវិធីមែនទេ អេអត់ទេកូនចៅនឹងប្រពន្ធគេឆ្លោះគ្នាតិចតួចហើយក៏ហៅមេធាវីឈៀវដើម្បីមកសួរច្បាប់ផ្នែកច្បាប់ខ្លានឹងណាត្រូវទេមេធាវីឈៀវ ពេលនេះសួរចប់ហើយនៅសួរចប់ហើយលោកប៉ូលីសពួកខ្ញុំទៅហើយមេធាវីឈៀវធ្វើតាមនាងចុះណាធ្វើអញ្ចឹងទៅអរគុណណាទៅហើយទៅហើយក្រោយចាប់ផឹកជាមួយគ្នាទៀត មិញនេះសំណាងមានលោកលាវនៅមិនអញ្ចឹងមិនដឹងធ្វើយ៉ាងម៉េចទេ ដូចតាចទេពីមុនខ្ញុំធ្លាប់រ៉ាប់រងនៅទីនោះពួកគេក៏ទុកមុខមាត់ឲ្យខ្ញុំខ្លះទៅប៉ុន្តែខ្ញុំគិតថាសម្រាប់អ្នកនាងឈៀវវិញនាងពិតជាក្លាហានពិតមែនហ៊ានទៅកន្លែងផ្ដេសផ្ដាស់នោះតែម្នាក់ឯង មិនក្លាហានទេគឺមិនដឹងថាអសរស្លាប់សរសេរយ៉ាងម៉េច ល្អជាងអ្នកខ្លះមិនចេះសរសេរអក្សរថាអាក្រក់ដែរ អត់អ្នកនាងឈៀវមិនប្រកាន់ដែលបង្ហូបអីជាមួយនឹងហាងមិនសូវទំនើបជាមួយនឹងពួកខ្ញុំអញ្ចឹងទេដឹងមែនទេ អត់ទេភ្ញៀវភាគច្រើនខ្ញុំសុទ្ធតែជាអ្នកធម្មតាខ្ញុំតែងទៅជួបពួកគេនៅហាងទូទៅទីនេះគឺល្អណាស់ទៅហើយម្យ៉ាងហៅខ្ញុំថាណូអែលទេកុំហៅខ្ញុំថាអ្នកនាងឈៀវអី អញ្ចឹងណូអែលក៏កុំហៅខ្ញុំថាលោកលីវដែរអីហៅខ្ញុំថាអេនឌីទៅ Andy Lim គេតែងថាគេស្តៀងលីហួរ មិនត្រឹមស្តៀងទេគឺដូចគ្នាបេះបិទខ្ញុំនិយាយពីឈ្មោះអង់គ្លេស អត់ទេខ្ញុំថាធ្វើពុតជាសង្ហាបានដូចគ្នាបែបបិទ ពិតមែនណា ដល់ អរគុណដែលជួនខ្ញុំមកផ្ទះ មិនគួរសមទេ ទៅវិញប្រយ័ត្នផងបាយបាយ បាយ អេពួកឯងពីរអ្នកមកពីណាហ្នឹង និយាយកាំង និយាយកាំងនេះណែអេ Hello មានការអី ទៅមកពីណា ធ្វើការ ដឹងថាខ្ញុំរស់លោកពេញមួយថ្ងៃទេ ខ្ញុំប្រជុំណា ថ្ងៃនេះបានមិត្តភក្តិខ្ញុំទៅបើកថ្មីចង់ហៅលោកតាំងជាមួយគ្នាតែលោកមិនលើកទូរស័ព្ទ បានហើយខ្ញុំហត់ឆាប់ទៅគេងទេ ណែអូយ ជាមួយកាយជីន មិញឆ្លើយហែងតែទៅនិយាយការងារនិយាយរួចក៏ទៅហូបអីមានអីហ៎ ហេតុអីហូបអីមិនហៅបងផង ស្អីហ្នឹងបងមិនយកចិត្តចេញទៅហូបអីនឹងខ្ញុំទេថាខ្ញុំគួរអីធុញហត់ហើយទៅងូតទឹកហត់ ហេតុអីហត់ពួកឯងពីរអ្នកធ្វើអីទៅ មកយប់នេះបងក៏ចម្លែកមិនលែបងស្រឡាញ់កៅជីននេះ ឈួតមែនបងអញ្ចឹងរហូតអន្តាអាយ៉ាបងនឹងគេជាមនុស្សចេតនាបងប្អូនបងចូលចិត្តតាមគេតាំងពីតូចមក ចុះមិនតាមខ្ញុំស្អិតផង អេណែឯងថ្ងៃក្រោយហូបអីកុំភ្លេចហៅបងផង ថ្ងៃនេះមិនបាច់ចេញទៅលេងទេ មិនទៅទេពេលនេះនឹងតាមតោងឯងពួកយើងទៅបិទម៉ាស់ទៅ មិនក៏ចិត្តល្អណាត់ខ្ញុំផឹកចង់ផឹកអី មិនបាច់ទេនិយាយពីម៉ាត់គឺទៅហើយ មានរឿងអី ខ្ញុំគិតថាលោកក៏ដោះស្រាយតំណែងតំណងលោកនឹងណានាឲ្យច្បាស់បន្តិច ខ្ញុំនឹងណានាកើតអី ពេលតែពួកលោកតែងលេងជាមួយគ្នាមិនអីទេតែពេលនេះធំអស់ហើយខ្ញុំយល់ថាធ្វើអ្វីត្រូវតែមានដែនកំណត់ នេះឆលិតនិយាយឲ្យច្បាស់បន្តិចមកខ្ញុំគ្មានដែនកំណត់យ៉ាងម៉េច ដឹងថាពេលនេះធ្វើអញ្ចឹងងាយនឹងធ្វើឲ្យណានាយកច្រឡំទេ ខ្ញុំនឹងណានាមានតែរឿងបងប្អូនការរាប់អានគ្នាហើយពេលនេះក៏គ្មានបញ្ហាអីដែរ លោកយល់ថាគ្មានបញ្ហាមិនបានន័យថាគ្មានបញ្ហាមែនទេលោកទុកណានាជាប្អូនស្រីតែគេមិនគិតអញ្ចឹងទេនៅមានអ្នកផ្សេងទៀតឲ្យពួកគេមើលមកពួកលោកយ៉ាងម៉េច
តាមពិតទៅអ្នកមានបញ្ហាអាចជានាងទេ មនុស្សលោកតែងតែអញ្ចឹងគិតតែពេលខ្លួនឯងមិនខ្វល់ពីអារម្មណ៍អ្នកផ្សេងមិនចេះកែសោះ ខ្ញុំមិនកាយយ៉ាងម៉េចខ្ញុំដឹងថានាងនៅខឹងនឹងខ្ញុំព្រោះតែរឿងពីមុនខ្ញុំទទួលថាខ្ញុំធ្វើឲ្យនាងឈឺចាប់ ខ្ញុំមិនចង់រំលឹករឿងពីមុននោះទេ ហេតុអីមិនផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀត រឿងខ្លះកន្លងផុតឲ្យបកក្រែមិនបាននោះទេខ្ញុំចង់និយាយប៉ុណ្ណឹងឯងលោកគិតខ្លួនឯងច្បាស់ទេ លោកប្តីមកហើយយេទៅដូរស៊ុបយកមកឲ្យឆាប់ឡើងមកឲ្យខ្ញុំស៊ុបមកលើហើយ មកហើយបងស្រីចាំមកព្រឹកហើយណា អូមកហើយមក មកហូបទៅ ចាំខ្ញុំជួយ អើអីចាំមក មានរបួសទេ អូមិនអីទេ មិនក៏មិនប្រយ័ត្នអញ្ចឹងលើកក្រៅរៀនប្រយ័ត្នបន្តិចទៅ សុំទោសបងស្រី អើយស៊ុបខ្ញុំចំណាយទឹកចិត្តធ្វើពេញមួយថ្ងៃហើយ មិនមែនកំហុសម៉ាក់តូចទេខ្ញុំចេះច្រើនពេកទេអញ្ចឹង មិនពាក់ព័ន្ធនឹងឯងទេគឺម៉ាក់មិនប្រយ័ត្ន ឆាប់ទៅផ្ទះបាយយកទៅកកស្អំទៅ មែនហើយយកទៅកកស្អំទៅ ចូលមកអេមានការអីហ៎ ឆ្នាំនេះពូកែលៀបហើយនឹងមិនរលាកទេ ឯងកតញ្ញូមែនរលាកតែបន្តិចតើមិនអីទេ ឲ្យខ្ញុំមើលរលាកឡើងក្រហមហើយនៅថាមិនអីទៀតងាយនឹងឆ្លងមេរោគណាស់មិនបានខ្ញុំចូលមកទៅពេទ្យ មិនបាច់ទៅដល់ពេទ្យអញ្ចឹងទេមានឯងបារម្ភពីម៉ាក់អញ្ចឹងម៉ាក់តូចលែងឈឺហើយលែងឈឺមែនណាឯងរវល់ពេញមួយថ្ងៃក៏ហត់ណាស់ដែរទៅងូតទឹកឲ្យឆាប់ទៅដេកទៅបើឲ្យម៉ាក់ឯងដឹងនឹងមិនសប្បាយចិត្តទៀតហើយឯងក៏យកពីចរិតគាត់ដែរកុំឲ្យគាត់ខឹងអី គាត់មិនមែនជាម៉ាក់ខ្ញុំទេម៉ាក់ទើបជាម៉ាក់បង្កើតខ្ញុំ ប៉ាម៉ាសុំទោសដល់ថ្ងៃនេះទើបខ្ញុំអាចនាំចៅប្រុសមកមើលអ្នកទាំងពីរ លោកតាលោកជ័យទុកចិត្តចុះថ្ងៃក្រោយខ្ញុំនឹងមើលថែម៉ាក់មិនឯងគាត់លំបាកទេណែម៉ាក់ខ្ញុំចង់សួរថាឆ្នាំនោះហេតុអីម៉ាក់ព្រមនឹងប៉ាបដូរខ្ញុំនឹងណាអញ្ចឹង មានម្ដាយណាដាច់ចិត្តបែកពីកូនរបស់ខ្លួនឯងពេលនោះម៉ាក់ត្រឹមជាស្រីក្រៅរបស់ប៉ាឯងគ្មានឋានៈអ្វីទេពេលម៉ាក់ដឹងថាម៉ាក់ពពោះឯងម៉ាក់មិនចង់ឲ្យឯងដូចជាម៉ាក់ទេប៉ាឯងប្រាប់ម៉ាក់ថាបើម៉ាក់ព្រមបដូរឯងនឹងកូនស្រីរបស់ម៉ាក់ធំឯងគាត់នឹងរកវិធីបញ្យល់លោកតានិងម៉ាក់ធំឯងឲ្យពួកយើងចូលគ្រួសារឈាវ ម៉ាក់ព្រមព្រួយតែខ្ញុំអញ្ចឹងឯង ពេលនោះម៉ាក់គិតថាបើឯងអាចចូលគ្រួសារឈាវបានឯងនឹងជាអ្នកប្រថមគ្រួសារឈាវដោយបើកចំហម៉ាក់ក៏អាចកំដរឯងធំឡើងរាល់ថ្ងៃដែរអញ្ចឹងល្អអន្តា មិននឹងស្មានថាប៉ាដើម្បីអំណាចធ្វើឲ្យម្ដាយកូនពូជជុំមិនស្គាល់គ្នា30ឆ្នាំច្រើនឆ្នាំមកនេះម៉ាក់រងទុក្ខច្រើនណាស់នៅគ្រួសារឈាវ ម៉ាក់លំបាកចិត្តតិចតួចមានតែស្អីទៅថ្ងៃនេះអាចបានលឺឯងហៅម៉ាក់ថាម៉ាក់សប្បាយចិត្តទៅហើយ ណែម៉ាក់
ជឿពីនប៉ាឯងនិយាយត្រូវគិតប្រយោជន៍រួមមិនអាចយកសមាជិកឯងប្រាប់គេទេ30ឆ្នាំនេះម៉ាក់រក្សាអាកំបាំងមិនហ៊ានទទួលស្គាល់ឯងគឺសង្ឃឹមថាមានថ្ងៃមួយឯងអាចអង្គុយតំណែងជាអ្នកស្នងត្រកូលឈៀវ តែខ្ញុំមិនអាចចិត្តឃើញម៉ាក់លំបាកទេ ច្រើនឆ្នាំហើយប៉ុណ្ណឹងមិនទុកជាស្អីទេកុំបារម្ភពីម៉ាក់អី ខ្ញុំសន្យាពេលស្នងតកូលឈៀវមានអំណាចក្នុងដៃហើយខ្ញុំច្បាស់ជាប្រាប់អ្នកគ្រប់គ្នាថាម៉ាក់ទើបជាម្ដាយរបស់ឈៀវជើពីនខ្ញុំ ណាពេលនេះហើយទៅភពអីពេលព្រឹកហ៎បានហើយឯងមិនមែនភ្លេចទេដឹងរឿងសន្និសីទកាសែតដែរច្បាស់ជាចាំតួឯងមិនមែនខ្ញុំគឺអ៊ំអេបន្តិចទៀតខ្ញុំនិយាយពី3ម៉ាត់ប្រគល់ឲ្យអ៊ំហើយតួឯងស្អីលើកនេះខ្ញុំត្រូវអរគុណឯងដែលឲ្យខ្ញុំធ្វើជាប្រធានផ្នែកទូទៅនៅ YNN ខ្ញុំជា CEO មានតែឈ្មោះណាក្រោយធ្វើប្រធានផ្នែកហើយកុំលួចខ្ជិលណាទុកចិត្តចុះការងារក្រុមហ៊ុនប្រគល់ឲ្យខ្ញុំធ្វើចុះនិយាយអញ្ចឹងល្អហើយអញ្ចឹងខ្ញុំមិនធ្វើការទេសួស្តីពេលនេះខ្ញុំសូមប្រកាសថាពីពេលនេះទៅអ្នកនាងជូលីឈីនឹងធ្វើជាប្រធានផ្នែកទូទៅនៅ YNN សូមអញ្ជើញអ្នកនាងជូលីឈីឡើងមកថ្លែងសន្ទរកថាថ្ងៃក្រោយគ្រប់គ្នាឲ្យហៅខ្ញុំថានីគីបានក្នុងនាមជា model ម្នាក់ថ្មីត្បិតតែខ្ញុំមានបទពិសោធន៍ច្រើនឆ្នាំតែសម្រាប់ការគ្រប់គ្រងការងារខ្ញុំនៅជាអ្នកថ្មីម្នាក់ទេសង្ឃឹមថាថ្ងៃក្រោយគ្រប់គ្នាយោគយល់ថ្ងៃក្រោយ YNN នឹងមានគម្រោងថ្មីបន្តបន្ទាប់ពួកយើងនឹងប្រកាសប្រាប់តាមក្រោយសូមគ្រប់គ្នារងចាំមើលចុះខ្ញុំជឿជាក់លើគម្រោងអនាគតរបស់ YNN ច្បាស់ជាមិនធ្វើឲ្យគ្រប់គ្នាខកចិត្តទេថ្ងៃនេះប៉ុណ្ណឹងសិនចុះហត់នឿយហើយគ្រប់គ្នាអរគុណនីគីហើយនីគីមិនស្គាល់ខ្ញុំទេ Apple Apple ពួកយើងខានជួបគ្នាយូរបែរជាជួបនៅទីនេះម្យ៉ាងនៅវិស័យដូចគ្នាទៀតនេះជានាមប័ណ្ណខ្ញុំបន្តិចទៀតខ្ញុំនឹងផ្ញើឯកសារអ្នកសិល្បៈក្នុងក្រុមហ៊ុនខ្ញុំឲ្យនាងដល់ពេលនោះជួយមើលថែពួកខ្ញុំផងបានអេតោះទៅណាព្រឹកមិញផ្ញើសារប្រាប់ហើយទៅផាធីលើកប៉ាល់បានទេខ្ញុំត្រូវមើលហាងជួប៉ាមិនក៏លោកគួរឲ្យធុញអញ្ចឹងអេណានាងពួកខ្ញុំមិនដូចនាងទេនាងកើតមកមានស្រាប់ទៅហើយពួកយើងមិនធ្វើការគ្មានលុយថ្ងៃនេះមានភ្ញៀវច្រើននាងឆាប់ទៅចុះផាធីកំពុងចាំនាងខ្ញុំធ្វើការលេងឲ្យសប្បាយចុះណាតុកលេខ8មិញនេះប៉ាបានលឺអ្នកស្រែកខ្លាំងថាចង់ជួយមើលហាងជួប៉ាអញ្ចឹងក៏បានណែបើឯងយកប៉ាធ្វើជាលេសអញ្ចឹងទៅហើយនោះត្រូវចេញកម្លាំងហើយចង់ចេញក្រៅមែនហើយឯងព្រមជួយមើលហាងឲ្យប៉ាចង់ទៅម៉ាត់ដើម្បីទិញអីវ៉ាន់ខ្លះហើយនឹងទិញទៀនធូបឲ្យមកឯងខ្លះទៀត2ថ្ងៃទៀតគម្រប់ខួបគេហើយអត់ត្រូវហើយទិញថ្នាំដោះធ្មេញឲ្យខ្ញុំ2ផងកុំយកក្លិនជីងកាមណាលើកមុនដោះទៅប៊ីតែក្អួនណែធ្វើជាប្រុសអមិនក៏សាំញ៉ាំខ្លាំងម្លេះម៉ាក់តូចចូលចិត្តផឹកកាហ្វេតាំងពីពេលណាមិនមែនម៉ាក់ទេថ្ងៃនោះបងប្រុសឯងថាកាហ្វេនៅផ្ទះមិនសូវឆ្ងាញ់មកជឿថងជួយមើលទៅថាមួយណាស័ក្តិសមនឹងគេ Brian ចូលចិត្តផឹករសជាតិណាស់បើម៉ាក់ចង់ទិញគ្រាប់កាហ្វេពួកយើងទៅហាងពូឆឹងទៅពូឆឹងពូឆឹងម្នាក់ណាពូកាយឆឹងដែលជាតកងឡានចាស់លោកតាម៉ាក់ភ្លេចហើយ
លោកតាមានតកង់ឡានច្រើនអញ្ចឹងម៉ាក់ភ្លេចចម្លែកទេនោះថ្នាក់ដុតធ្មេញជួយមើលទៅថាមួយណាគ្មានក្លិនជីអង្កាមឯងដឹងហើយថាបងឯងនេះខ្លាចក្លិនជីអង្កាមណា គ្មានក្លិនជីអង្កាមទេខ្ញុំទៅខាងនោះមើលពូឆេង អ្នកនាងទី3អ្មេចក៏ចៃដន្យម្លេះ មែនហើយខ្ញុំកំដរម៉ាក់ដើរផ្សារមិញពួកយើងនៅរំលឹកពីពូទៀតផងម៉ាក់ម្នាក់នេះគឺពូឆឹងចាំទេ ហោះសួស្ដីអ្នកស្រីតូច សួស្ដី Hello រំខានទេយ៉ាងម៉េច CEO មានអីផ្ដែផ្ដាំម៉េចង់ឲ្យជួយរឿងមួយជួយទទួលភ្ញៀវ VIP ម្នាក់ឲ្យខ្ញុំ Surprise លោកប្តីអ៊ំប្រុសថាតាំងពីអ៊ំស្រីចូលមកទីនេះតែងចេញលឿនចូលយប់ដូច្នេះថ្ងៃនេះគាត់មកពិនិត្យថារវល់មែនឬអត់ កុំស្ដាប់គេនិយាយផ្ដេសផ្ដាហើយបងមិនប្រយ័ត្នវិញផ្លូវក៏ដើរឡើងមកហើយក៏មកសួរសុខទុក្ខផងទេ មកសួរសុខទុក្ខដោយដៃទៅទេហ៎ ទុកចិត្តចតែថ្ងៃត្រង់របស់ក្រុមហ៊ុនទាំងអស់គិតលើអ៊ំ វ៉ាវអញ្ចឹងអរគុណអ៊ំប្រុសហើយកាបូបលុយអ៊ំប្រុសច្បាស់ជាធូរហើយអរគុណណាស់ ស្អីនេះ អ្នកស្រីឈីងអេផលមកដល់ហើយពេលនេះនៅខាងក្រៅ អូខេ អូ ស្វាគមន៍គ្រប់គ្នាមកកាន់ YNN ថ្ងៃក្រោយមានកម្មវិធីអីបបោនឹង5 តាមពិតក្រៅពីពួកគេ3នាក់ខ្ញុំនៅមានអ្នកសិល្បៈផ្សេងជាច្រើនទៀត ក្រុមហ៊ុនខ្ញុំយកអ្នកសិល្បៈប្រយ័ត្នណាស់ខ្ញុំព្រមយក3នាក់នេះទុកថាទុកមុខឲ្យនាងហើយ ខ្ញុំយល់អរគុណដែលផ្ដល់ឱកាសឲ្យពួកគេការចូលគ្រួសារអ្នកមានហើយធ្វើជាប្រធានផ្នែកទូទៅកសាផ្នែកពិតជាខុសមុនមែនខ្ញុំត្រូវរៀនតាមនីគីឲ្យទៅបានមិនក៏មិនអរគុណបងនីគីដែលឲ្យឱកាសទៅ អរគុណបងនីគីបបោនាំពួកគេចេញទៅធ្វើលិខិតទៅ មកតាមខ្ញុំបងចដុនមួយភ្លេចខ្ញុំហើយទេ ឯងគឺហ្វៃអន ប៉ាម៉ាក់មិញខ្ញុំទៅក្រុមហ៊ុន YNN ចុះកុងត្រាដឹងថាខ្ញុំជួបអ្នកណាទេ តារាដែលឯងស្រឡាញ់នៅពេលនេះប្រាប់ម៉ាក់ក៏ម៉ាក់មិនស្គាល់ដែរ គឺបងចដុនមួយ ឯងជុំនឹងលីឈី ពេលនេះបងចដុនមួយធ្វើជាប្រធានផ្នែកនៅក្រុមហ៊ុន YNN នៅយកខ្ញុំធ្វើជាអ្នកសិល្បៈនៅក្រុមហ៊ុនគាត់ទៀត អញ្ចឹងល្អហើយស្គាល់គ្នាងាយធ្វើការកូនស្រីឯងចិត្តខ្លាចជាតារាល្បីហើយ ណែកុំទុកខ្លួនឯងជាសាច់ញាតិស្ដាច់អីលីឈីនៅចាំឯងដែរឆ្នាំមុនគេរៀបការមិនហៅពួកជើងនោះទេណា លោកប្តីយ៉ាងណាក៏បងជាពូគេឆ្នាំនោះគ្រួសារគេធ្វើអត្តឃាតសល់តែគេម្នាក់បើគ្មានពួកយើងគេខ្លាចជាអ្នកសំទានយូរហើយ ណ៎ហើយចឆ្នាំនោះបើមិនចង់បានលុយធានារ៉ាប់រងម៉ាក់គេទេអូនអាចចិត្តល្អទទួលលីឈីហ៎ មិននឹងអាចនិយាយអញ្ចឹងលើសមនុស្សម្នាក់ហូបចុកមិនបាច់លុយហ៎រៀនសូត្រខោអាវសៀវភៅមិនបាច់ចាយលុយទេហ៎ខ្ញុំវេទនាណាស់បងដឹងទេ បានហើយអូននិយាយត្រូវ ប៉ាម៉ាក់ប៉ាម៉ាក់សុខសប្បាយទេខ្ញុំសុខសប្បាយណាស់ខ្ញុំមានប្តីម្នាក់ដែលស្រឡាញ់ខ្ញុំទុកចិត្តចុះខ្ញុំសន្យានឹងខ្លួនឯងហើយមិនថាមានរឿងអីឬត្រូវលះបង់អីទេខ្ញុំមិនអាចឲ្យខ្លួនឯងក្រនឹងលំបាកដូចពីមុនឡើយខ្ញុំច្បាស់ជាមានក្តីសុខប៉ាម៉ាក់ទុកចិត្តចុះ
ល្អនតាអង្គុយយូរហើយទូរស័ព្ទមិនរកទៀតលើថា Brian តែងតែទៅរកលេខាមិនឈប់គឺ24ម៉ោងណា ថ្មីនេះយើងមិនទំនេរទេរវល់បំរើមិត្តស្រីថ្មីម្នាក់ មិត្តស្រីថ្មីលើកនេះអ្នកណាទៀតហើយ model ឬក៏តារាអ៊ីនធឺណិតម្ នាក់នេះអស្ចារ្យជីលេម ជីឡេមកូនស្រីមន្ត្រីម៉ាឡេស៊ី ថ្មីនេះបើគេមិនទៅសមុទ្រគឺទៅជប់លៀង Brian រវល់ណាស់ សៀលីង អ្នកមីងមិនក៏នៅទីនេះ ចៃដន្យម្លេះ មែនហើយចាំខ្ញុំណែនាំម្នាក់នេះជាសិស្សច្បងដែលខ្ញុំធ្លាប់ប្រាប់ថាអាណិតស្រឡាញ់ខ្ញុំនោះពេលនេះគេជាថកែធំទៀតផងគឺនៅនាងឈៀវឆាឡាន់ សួស្ដីអ្នកមីង សួស្ដីអ្នកនាងឈៀវ អង្គុយទៅ អង្គុយចុះមក បាន លីនដាដូចជាប្រាប់ខ្ញុំថាមីងដូចជានៅអាមេរិកច្រើនឆ្នាំហើយហី មែនហើយទើបតែចូលនិវត្តន៍ហើយក៏ចង់មកហុងកុងលេងបងប្អូនទៅ ជួបដោយមិនបានណាស់ មែនហើយ វ៉ាវឯងនិយាយត្រូវហើយតែមកមែនមីងខ្ញុំលើកទូរស័ព្ទច្បាយសិនជែកនឹងឆលិតទេ អូខេ អ្នកមីងចាំផឹកអីដែរអ្នកបំរើ មិនស្មានថាមួយប្រព្រឹត្តភ្នែកសោះអ្នកនាងឈៀវធំដល់ម្លឹងតាហើយ មីងធ្លាប់ជួបខ្ញុំហី ឆ្នាំនោះពេលធ្វើជាឈ្មោះនៅអាមេរិកធ្លាប់ជាអ្នកជួយបង្កើតឲ្យម៉ាក់ឯង អ្នកមីងចាំច្រឡំតែដឹងខ្ញុំកើតនៅហុងកុងតា មិនអាចទេឆ្នាំនោះនៅអាមេរិកខ្ញុំបានជួយបង្កើតកូនឲ្យអ្នកស្រីតកូលឈៀវមែននៅជាកូនស្រីទៀតខ្ញុំចាំថាពេលនោះនៅបន្ទប់សម្រាលមានអ្នកស្រីឈៀវម្នាក់ទៀតក៏កើតកូនភ្លោះប្រុសស្រីមកគូក្នុងពេលប្រហាក់ប្រហែលគ្នាដែរ កូនភ្លោះប្រុសស្រីឆ្នាំនោះមីងទី2និងមីងតូចពិតជាតកើតនៅអាមេរិកមែនមីងតូចកើតបានកូនភ្លោះស្រីមីងទី2កើតបានកូនប្រុស ទេមិនអាចទេខ្ញុំហ៊ានច្បាស់ថាអ្នកស្រីតកូលឈៀវទាំងពីរនាក់កើតបានកូនស្រីម្នាក់ទៀតកើតបានកូនភ្លោះប្រុសស្រីមូលហេតុដែលខ្ញុំចាំច្បាស់នោះគឺព្រោះតែឆ្នាំនោះគ្រួសារឈៀវពួកនាងបានលើកនៅសំណើដល់ចម្លែកមួយ សំណាក់អីទេ ពួកគេប្រាប់ថាគ្រូពេទ្យដែលជួយបង្កើតទាំងអស់ត្រូវតែជាសញ្ជាតិបរទេសមិនអាចប្រើជនជាតិចិន ចាំមិនក៏មីងថាជួយបង្កើត ពេលនោះមិត្តរួមការងារខ្ញុំម៉ារីលមានបញ្ហាពោះវៀនភ្លាមនៅពេទ្យមនុស្សមិនគ្រប់ក៏ឲ្យខ្ញុំទៅជំនួសភ្លាមរឿងនេះអ្នកគ្រួសារឈៀវពួកឯងសុទ្ធតែមិនដឹង ម៉ាក់នៅចាំរឿងដែលមីងទី2និងមីងតូចតកាត់កូននៅអាមេរិកដែរទេឯងចង់សាឡបងម៉ាក់អីម៉ាក់គ្រាន់តែចាំថាពួកគេដូចជាមានផ្ទៃពោះក្នុងពេលប្រហាក់ប្រហែលគ្នាហើយក៏ទៅអាមេរិកចាំកើតចាស់ក្រោយមកទៀតពូទី2ឯងកើតបានចៅប្រុសម្នាក់ឲ្យគ្រួសារឈៀវតាឯងច្បាស់ជាសប្បាយចិត្តក្រោយមកគេក៏បន្តតំណែងរបស់សម្ព័ន្ធឈៀវ ចាមីងតូចឯងម៉ាក់មិនសូវច្បាស់នោះទេម៉ាក់គ្រាន់តែចាំថាពេលដំបូងតាឯងមិនឯកភាពឲ្យពូឯងមានស្រីក្រៅនោះទេឯងមីងទី2ឯងលោឡារាល់ថ្ងៃនឹងណាតែមិនដឹងថាហេតុអីទេក្រោយកាត់កូននៅអាមេរិកមកវិញមិនបានយូរប្រហែលមីងតូចឯងក៏រើចូលមកគ្រួសារឈៀវ ស្រីពីរនាក់នៅជាមួយគ្នាបានច្រើនឆ្នាំដោយស្ងប់សុខឯងថាពូឯងប្រើវិធីអីបញ្យល់មីងទី2ឯងទៅ យោងតាម DNA សក់ទាំងពីរដែលនាងផ្ញើមកលទ្ធផលបង្ហាញថា DNA ពួកគេត្រូវគ្នាដល់ទៅ 99.98% បញ្ជាក់ថាពួកគេជាម្ដាយនិងកូន បើនឹងអាចចឹងទៅ អ្នកមីងបានប្រាប់ខ្ញុំច្បាស់លាស់ណាស់ពេលនោះមីងទី2កើតបានកូនស្រីម្នាក់ឯងមីងតូចកើតកូនភ្លោះប្រុសស្រី ហើយចឹងជឿពីគឺមីងតូចឯងជាអ្នកកើតហ៎ មែនហើយពេលនោះមីងតូចមិនតាន់ចូលមកទេលោកតាច្បាស់ជាមិនទទួលស្គាល់រត់តាមមិនអាចឲ្យ Brian ធ្វើជាអ្នកស្នងត្រកូលទៀតដូច្នេះតែពូផ្លាស់ប្ដូរពួកគេ
រឿងនេះប៉ះពាល់ដល់ប៉ាខ្លាំងជាងគេដូច្នេះថ្ងៃនេះណាត់ប៉ាចេញមកចង់ដឹងថាប៉ាចង់ធ្វើយ៉ាងម៉េច មែនពូឯងធ្វើចឹងមិនត្រូវទេទោះជាជឺពីនមីតូចឯងកើតមែនក៏គេជាកូនប្រុសពូឯងដែរបើពូយើងបកក្រាតរឿងនេះមានតែឲ្យអ្នកកសែតនឹងសរសេរកាត់តែផ្ដេសផ្ដាសហើយចឹងមិនល្អចំពោះពូយើងទេ ពូធ្វើអញ្ចឹងអញយកទៅថយចំពោះប៉ាណា ពូឯងចំណាយទឹកចិត្តច្រើនលើក្រុមហ៊ុនជាច្រើនឆ្នាំពេលនេះគេមានអំណាចក្នុងដៃគេនឹងម្ចាស់ភាគហ៊ុនផ្សេងទៀតក៏ត្រូវរើគ្នាទោះពួកយើងបកក្រាតរឿងនេះក៏មិនប្រកាសថាធ្វើអីគេបានដែរ តែប៉ាទេពជាកូនច្បងនៃគ្រួសារឈៀវការរកស៊ីតកូឈៀវគួរតែប៉ាជាអ្នកស្នងណាប៉ាចាំបញ្ចប់ដល់អញ្ចឹងហី កន្លងផុតទៅយូរហើយម្យ៉ាងពេលនេះលោកតាឯងនៅសន្លប់មែនទោះជាគាត់ដឹងខ្លួនតែបើគាត់ដឹងរឿងនេះអាចនឹងមានបញ្ហាគ្រប់ពេលប៉ាថាបណ្ដោះអាសន្នដឹងតែពួកយើងទៅបានហើយ ខ្ញុំមិនយល់ថាហេតុអីប៉ាបញ្ចប់ដល់អញ្ចឹងទេពូទី2ដើម្បីដណ្ដើមធ្វើអ្នកស្នងគ្រួសារឈៀវក៏យក Brian ដែលមីងតូចកើតបដូរទៅនឹងណាណាដែលមីងទី2កើតទៅវិញនៅបើពួកយើងអស់30ឆ្នាំទៀតខ្ញុំមិនហ៊ានគិតទេថាបើតាស្ដាប់ឮនឹងមានប្រតិកម្មយ៉ាងម៉េច Hello សួស្តីគ្រប់គ្នាយប់នេះជាកម្មវិធីគម្រប់ខួប75ឆ្នាំនៃសម្ព័ន្ធឈៀវចាំខ្ញុំនាំគ្រប់គ្នាទៅមើលថាពួកយើងរៀបចំដល់ណាហើយមើលណែ Hello អំប្រុស អារម្មណ៍យ៉ាងម៉េចដែរ វ៉ាវតិចទៀតអាចជួបនឹងមិត្តចាស់គឺអាចជួបជុំគ្នាផឹកស្រាទៀតគ្រាន់តែគិតក៏រំភើបដែរ ល្អណាស់មើលម្នាក់នេះវិញនីគីអារម្មណ៍យ៉ាងម៉េចដែរខ្ញុំស្លៀកស្អាតអញ្ចឹងច្បាស់ជាសប្បាយចិត្តមើលចុះស្អាតណាស់ហេមើលខាងនោះវិញប៉ាអារម្មណ៍ប៉ាយ៉ាងម៉េចដែរ វ៉ោះ75ឆ្នាំជាលេខមិនធម្មតាមួយសង្ឃឹមថាសម្ព័ន្ធឈៀវអាចឆ្លងផុត100ឆ្នាំជាលើកទី1ចុះ វ៉ាវចុះម៉ាក់ធំ ម៉ាក់ម៉ាក់ច្បាស់ជាត្រូវធ្វើជាស្ត្រីនៅពីក្រោយខ្នងបុរសជោគជ័យ មើលចុះស្អាតខ្លាំងណាស់នៅមានម៉ាក់ទៀតម៉ាក់មានអារម្មណ៍យ៉ាងម៉េច ម៉ាក់ត្រូវនិយាយដែរអញ្ចឹងម៉ាក់សង្ឃឹមថាប៉ាក្មេកអាចមានរាងកាយមាំមួនសុខភាពល្អ ត្រូវហើយអាណាលោកតា គាត់ទៅបន្ទប់តាំង Brian ទៅជាមួយគាត់តែដូចជាទៅយូរហើយ Brian ឯណាលោកតា មិនទាន់មកទេមិញខ្ញុំកំណត់គាត់ទៅបន្ទប់ទឹកតែខ្ញុំលើកទូរស័ព្ទក៏បាត់គាត់ទៅ ចុះលោកតាទៅណា លោកឈៀវចាស់លោកឈៀវចាស់លោកឈៀវចាស់លោកមកស្រួលខ្លួនមែនទេ ហើយខ្ញុំហ៎ បាទ ត្រង់នេះគឺ លោកតា អេ ម៉ែក៏នៅទីនេះម្នាក់ឯងចឹងបំភ័យពួកខ្ញុំស្លាប់ហើយ តែយល់ថាខាងក្នុងថប់ដង្ហើមក៏មកស្រូបខ្យល់បន្តិចទៅមិនអីទេតោះចូលទៅ មើលទៅស្ថានភាពលោកកើតឡើងនៅថ្ងៃនោះវាគួរតែបណ្ដាលមកពីជំងឺអាសាយមើវាបណ្ដាលមកពីថ្នាំគ្រប់គ្រងលែងបាន លោកចង់ថាជំងឺខ្ញុំអាចកើតឡើងគ្រប់ពេល
អាចមិនដឹងថាខ្លួនឯងនៅណាកំពុងធ្វើអីសូម្បីតែខ្លួនឯងជានរណាក៏មិនចាំអញ្ចឹងហ៎ ជំងឺភ្លេចភ្លាំងដំណាក់កាលដំបូងអាចប្រើថ្នាំគ្រប់គ្រងបានតែបើធ្ងន់ធ្ងរការចងចាំអ្នកជំងឺនិងសមត្ថភាពវិភាគនឹងកាន់តែយ៉ាប់យ៉ឺនមិនអាចផ្លាស់ប្ដូរមកល្អវិញទេចុះខ្ញុំអាចទ្រាំបានប៉ុណ្ណា បើសំណាងកន្លះឆ្នាំទៅមួយឆ្នាំគ្មានបញ្ហាទេបើសិនជាអាក្រក់វិញលោកអាចចេញពី clinic ខ្ញុំនេះក៏អាច ចុះលោកមានយោបល់អី យោបល់ខ្ញុំលោកគួរតែយកស្ថានភាពពេលនេះប្រាប់ដល់អ្នកផ្ទះរបស់លោកឲ្យពួកគេបានដឹងឲ្យពួកគេត្រៀមចិត្តទុកជាមុន លិខិតទេសឹក បើស្ថានភាពជំងឺលោកអាចប្រែប្រួលបានគ្រប់ពេលមិនចាំបើការចងចាំនិងការវិភាគមានបញ្ហាភ្លាមៗដល់ពេលនោះលោកនឹងមិនអាចដោះស្រាយការងារធំនឹងសម្ព័ន្ធបានឡើយដើម្បីការពារខ្ញុំគិតថាលោកឈឺគួរតែបានត្រៀមទុករួចជាស្រេចហើយ លោកនិយាយត្រូវអញ្ចឹងឆាប់ធ្វើលិខិតផ្ទេរសិទ្ធិឲ្យខ្ញុំមួយ បើសិនជាស្ថានភាពជំងឺលោកប្រែប្រួលលោកចង់ឲ្យនរណាធ្វើជាប្រធានស្ដីទីដើម្បីចាត់ចែងការងារជួសលោក ខ្ញុំគួររើសអ្នកណាទៅណោះ ពេលនេះសូអ៊ីគឺជាប្រធានសម្ព័ន្ធឈៀវហើយជាពេញចាស់ប្រុសលោកត្រកូលឈៀវហើយម្ចាស់ទៀតក៏ជាអ្នកស្នងត្រកូលនៅក្នុងចិត្តលោកដែរមែនទេលោកឈៀវលោកអាចពិចារណាពីណានេះបាទ លោកថាសូអ៊ីនឹងជឿពីណា 你製造的錯誤不可倒退，我腦內的噩夢都擊不退，難留住的愛由他去，從我餘生都不再凝聚。你淪為廢墟，人同接受愛已永遠被支取，維持現有的差距，其餘力有的自薦都失去，就算只可獨個若得。